បាទខ្ញុំរៀបការបន្តកិច្ចដំណើរការនីតិវិធីសំណាក់ការឲ្យមុននឹងដល់វិការជូនទៅក្រុមសហមេធាវីការពីក្ដីលោកនួនជាដើម្បីមានឱកាសបន្តការតាំងសំណួរដេញដោលចំពោះសាក់សីរូបនេះនាទីមួយអង្គខ្ញុំរៀបសូមសាកសួរទៅព្រះញ្ញាថាអង្គខ្ញុំរៀបបានទទួលព័ត៌មានពីតំណាងសហប្រញ្ញាអន្តរជាតិតាមរយៈអ៊ីមែលពីសម្រាប់អាហារថ្ងៃត្រង់នេះហើយលោកដល់ពេលនេះតើខាងលោកសហប្រញ្ញាអន្តរជាតិតែមាន Yes, Your Honors, I do have a bit more information than was included in that email. And I hope I can answer some of the questions that I wasn't able to answer this morning. The total number of WRIs. The total number of witness statements, W. Komnat has such a nice rob me del ban Ananyat lang doi carrializer chomp chomp crom sum kate oi bong hai no ku mean. 124 កំណត់ហេតុស្ដាប់ចម្លើយឯណោះពីម្សិលមិញក៏ដូចជាថ្ងៃនេះក្នុងការបង្ហាញតាមរយៈអ៊ីមែលគឺថាបុគ្គលកំណត់ហេតុ4ពាក់ព័ន្ធទៅនឹងជនជាតិចាមដែលព័ត៌មានទាំងអស់ពាក់ព័ន្ធទៅនឹងជនជាតិចាមនិងបង្ហាញជូននៅក្នុងអ៊ីមែលហើយនៅសល់ ជាង126ទៀតគឺថារបាយការណ៍សើបអង្កេតដល់6ព្រមទាំងឧបសម្ព័ន្ធហើយនឹងពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋបាលវិនិច្ឆ័យ4ទៅ500ឯទៀតឯណោះនេះក៏ត្រូវធ្វើការបង្ហាញដែរយើងខ្ញុំត្រូវការពិនិត្យនៅឯកសារទាំងអស់នេះដើម្បីពិនិត្យមើលថាតើវាបំពេញលក្ខណៈវិនិច្ឆ័យ ដែលអង្គជំរំញាស់ត្រូវឲ្យធ្វើការបង្ហាញនៅឯកសារទាំងអស់នេះដែរឬក៏អត់នោះហេតុដូចនេះដោយដែលអង្គជំរំញាស់បានបង្កប់រួចមកហើយខ្ញុំស្មានប៉ាន់ប្រមាណថាឯកសារ1500ទៅ2500ទំព័រឬក៏ថាតិចជាង1500ទំព័រ ដែលយើងខ្ញុំត្រូវធ្វើការកំណត់អាទិភាពឲ្យដល់ត្រកាពេលវេលាយ៉ាងតិចក៏2សប្តាហ៍ដែរប្រហែលជាយើងខ្ញុំមិនអាចធ្វើឲ្យបានលឿនជាង2សប្តាហ៍នេះទេមើលទៅដើម្បីធ្វើការពិនិត្យឲ្យបានម៉ត់ចត់មែនទែនដូច្នេះយើងខ្ញុំស្នើសុំថាគឺថា អនុញ្ញាតឲ្យយើងខ្ញុំធ្វើការកំណត់អត្ថិភាពនៃឯកសារទាំងអស់នេះនិងពិនិត្យទៅលើឯកសារណាបំពេញលក្ខណៈវិនិច្ឆ័យឲ្យបានគ្រប់គ្រាន់នោះជាមុនសិនហើយក្នុងពេលជាមួយគ្នាយើងខ្ញុំឯកសារណាខ្លះដែលត្រូវនឹងដាក់ចូលមកក្នុងសំណើសុំយើងខ្ញុំក៏សូមបញ្ជាក់ផងដែរថាយោងទៅតាមការពិនិត្យជាបឋមគឺថាឯកសារ ជាង30នៃកំណត់កំហិតស្ដាប់ចម្លើយពាក់គឺថាមានជាប់ពាក់ព័ន្ធទៅនឹងជនជាតិវៀតណាមនិងខ្មែរក្រមយើងខ្ញុំនឹងព្យាយាមកំណត់អត្ថិភាពនៃឯកសារទាំង124នេះដូច្នេះសូមអរគុណច្រើនលោកប្រធានបាទអរគុណនៅព័ត៌មានបន្ថែមចុងក្រោយនេះ តោះនេះអង្គជំរះសម្រាប់អំពីលំដាប់បណ្ដោយសាក់សីដែលនឹងមកផ្ដល់សក្ខីកម្មសម្រាប់សប្ដាក្រោយអង្គជំរះបានស្ដាប់ដោយសន្តិធម្មទាំងមកពីភិក្ខុស្ដីពីកិច្ចដាក់បង្ហាញឯកសារនានារបស់សហប្រញ្ញាអន្តរជាតិហើយនឹងពីលំដាប់បណ្ដោយសាក់សីសម្រាប់សប្ដាក្រោយអង្គជំរះក៏បានប្រឹក្សាយោបល់ជាមួយនឹងអង្គភិបគំពីសាក់សីនិងអ្នកជំនាញស្ដីពីលទ្ធភាពរបស់សាក់សីនឹងដើមរងរដ្ឋរនីណាដែលអាចមកផ្ដល់តែខីកម្មបានសម្រាប់សប
ហើយនឹង3 ពីTC W 900 ប៉ែ Thank you, Mr. There might have been two rebellions in អាចមានការបះបោរពីរលើកនៅក្នុងភូមិរបស់លោកខ្ញុំសួរការបះបោរលើកទី1ដោយសារថានៅពេលជប់សម្រាប់ខ្ញុំសួរពីឈ្មោះម៉ាត់លីមិនមែនម៉ាត់លីដែលលោកស្គាល់ច្បាស់លាស់នោះទេគឺម៉ាត់លីដែលជាមេដឹកនាំចាមគាត់បានប្រាប់ បានគេនិនជាទស្សនវិទូជនជាតិអូស្ត្រាលីថាមានការបះបោរនៅក្នុងឆ្នាំ1974ដែលនាំឲ្យមានការចាប់ខ្លួនជាច្រើននោះតើលោកមានដឹងអំពីការចាប់ខ្លួនលើកទី1ប្រហែលជាមួយឆ្នាំមុនការបះបោរលើកទី2លោកដឹងទេបាទនៅ ខ្ញុំបានចាំបានថានៅចុងឆ្នាំ1973នោះមានការបះបោរតូចមួយនៅភូមិត្រៀទី5មិនមែនភូមិខ្ញុំទេគឺភូមិត្រៀទី5ក្នុងឃុំត្រៀហ្នឹងហើយកាលនោះមានការចាប់ខ្លួនតាមខ្ញុំប៉ាន់ស្មានមើលលើឡានទៅប្រហែលជា 20នាក់ ខ្ញុំសូមអានសំរងចេញពីសៀវភៅលោកបានគេនិនទស្សនបទូនគឺឯកសារ A3 លើ 1593 EN ជាភាសាអង់គ្លេស 006638 8630 Barang son son promui bay prambun son bay son Khmer son son promui bay prampi pram Sam rong kư đôi to tàu ni Nau khai thunu chnam chất sập buôn Ka chap kluôn mê đặc nom cham nau phum tria Khum kroi chma sra kroi chma kư than nom oi miên ka bạc bò ตัวเล็กในการจับกลุ่นมันดังจะบ้าหลอดเต้ก็ปนใต้จามคือท่าได้เงิบเฟอร์กาบ้าบออย่างทมนุกคือท่านคือการเมียนนกขนมดำบอลมาเพย์มวยคือเนี่ยได้ความตัวตัวดอลสำหรับเซนุหนึ่งเวียดนามประพบเนี่ยดอลโปรตุเกสคือชุมมัดลี ตากะบ่บ่อมวยนี้หรือได้โลกถ้าโลกดังได้เนาะได้ไปอายเกิดนกขนมชนำจัดใบเปะ
ពន់ទនឹងចាប់ខ្លួនមនុស្សដែលស្មោះស្ម័គ្រជាមួយសម្ដេចរ៉ុនណប់រ៉ុនដមសេនុះហើយនឹងអ្នកដែលមានជាតិកំណើតនឹងពីវៀតណាមលោកដឹងដែរទេរឿងហ្នឹងខ្ញុំមិនដឹងទេរឿងហ្នឹងរឿងជ្រៅជ្រះដូចលោកមានប្រសាសន៍អញ្ចឹងខ្ញុំអត់ដឹងទេ That's no problem, Mr. Wynn. Mình thuê tế lột xạ xấy, lột khi mình to đo cho nam chất sắp răm. Khi nhóm này dây, ông bị chậm lại rồi bỏ cho một màn giang. Đại cho lại chun Isa Osman nè. Cứ ai kia xa ở bây lơ, bà răm môi, bà răm môi, bà răm. Yên chế bị xa khám ai xôn xôn bì, bì môi, bà răm bây, bà răng. Sound sound P from Boon, Bay from Boon, from Boon P Boon, Nung Uncle Sound Sound P P, Muy from Bay Pram from Boon. Sasai Rupni Mokpi Pum Saint Tem and Main Pum Rabalote, Ku Mokpi Pum Strike Lang, Katan Ochinam Chatsapram, Ka Chap Clone Kutta Chap Layer Mokai. ខ្ញុំសូមសួរលោកមេធាវីការពារក្តីលោកបានផ្ដល់ឯកសារយោងហើយលោកមិនបានយោងទៅលើចម្លើយដែលបានមកពីការធ្វើទរណកម្មទេហើយមេធាវីការពារក្តីអត់ទេលោកស្រីចាប់ក្រុមនេះគឺជាសិភៅរបស់អ៊ីសាអូស្មានប៉ុន្តែគាត់បានប្រើឯកសារនេះថាជាប្រភពនៃការសួរចម្លើយដោយធ្វើការធ្វើទរណកម្ម ខ្ញុំ បាន ផ្ដល់ ឯកសារ E3 រួច ហើយ នៅ ក្នុង ចម្លើយ របស់ គាត់ ឆ្លើយ ជូន ទៅ លោក Isa Osman ដូច្នេះ មេ សហ ប្រាជ្ញា ខ្ញុំ សូម ផ្ដល់ EN ឲ្យ បាន ត្រឹម ត្រូវ បន្តិច មួយ ព្រោះ ខ្ញុំ មើល ទៅ ដូច មិន ត្រង់ ខ្ញុំ មាន E3 ពី ខ្ញុំ មាន ឯកសារ E3 ពី 6 5 3 ហើយ បើ មើល EN ផ្ទៀង ទៅ មិន ត្រូវ គ្នា I have, so it's E3 គឺឯកសារ E3 លើ7 6 7 5ខ្ញុំថាសិភៅរបស់គាត់នឹងគឺមានពីរច្បាប់មាន E3នឹង2នោះប៉ុន្តែខ្ញុំយក E3 លើ E3នឹងគឺ0 0 2 2 1 8 5 9ហើយ ខ្ញុំ ទៅ ដក ស្រង់ EN នេះ ជា ភាសា ខ្មែរ ទេ លោក សាក់សី បុគ្គល រូប នេះ មក ពី ភូមិ ស្វាយ ឃ្លាំង ថា នៅ ក្នុង ឆ្នាំ 1975 ហ្នឹង មាន ការ ចាប់ ខ្លួន រែង កាក់ លេង រើស មក ហើយ ជួន កាត់ ចាប់ ពេល យប់ ជួន កាត់ ចាប់ ទាំង ថ្ងៃ តែ ម្ដង ហើយ គាត់ បន្ត ទៅ ទៀត ថា ពាក្យ ចចាម អារាម ថា ខ្មែរ ក្រហម នឹង ចាប់ អ្នក ណា មិន ក៏ ដោយ ឲ្យ តែ ជាប់ ពាក់ព័ន្ធ នឹង ចលនា ខ្មែរ ស ពជាជនរាប់រយអ្នកត្រូវបានចាប់ខ្លួនសំណួររបស់ខ្ញុំសួរថាតើលោកមានបានដឹងការចាប់ខ្លួននៅដើមឆ្នាំ1975និងចុងឆ្នាំ75ដែរទេហើយតើលោកស្គាល់ដឹងឬក៏ធ្លាប់ឮអំពីចលនាខ្មែរសនេះដែរទេ សាប្រញ្ញាអន្តរជាតិដោយសារអូស្មានគាត់និយាយអំពីការចាប់ខ្លួននៅភូមិផ្សេងក្រៅពីភូមិរបស់សាក់សៃរូបនេះខ្ញុំមិនដឹងថាតើសាក់សៃរូបនេះដឹងអំពីការចាប់ខ្លួននៅឆ្នាំ1975នៅភូមិស្វាយឃ្លាំងឬក៏នៅភូមិត្រាទេខ្ញុំសួរតែភូមិត្រាទេ ដោយសារថាគាត់ថាមានការចាប់ខ្លួនច្រើននៅស្វាយឃ្លាំងនោះដែលជាប់ពាក់ព័ន្ធទៅនឹងចលនាខ្មែរសដូច្នេះសំណួររបស់ខ្ញុំសួរថាតើអ្នកដែលគេចាប់ខ្លួននៅក្នុងភូមិរបស់លោកក្នុងឆ្នាំ 1975ហ្នឹងគឺចាប់ខ្លួនដោយសារតែមានការជាប់ពាក់ព័ន្ធទៅនឹងចលនាខ្មែរសនេះដែរឬក៏យ៉ាងណាការនោះមានចាប់ខ្លួនមែន ក៏ប៉ុន្តែរឿងពាក់ព័ន្ធនឹងខ្មែរណាខ្ញុំមិនដឹងទេឃើញតែការចាប់ខ្លួន
So, not in relation. Mình mình trầm tại bẹp bòn tận đường ca chập luôn ở khung chân nằm ở bòn bồng bồn rồi chật sập ram tại mùi nô tê bòn tại ca chập luôn đợt tây tiết nó ta ta lục đằng tê hay cho lục thọp lư sô bẹt tha cho là nào khmer so nị đại tê. Trong chật bốn khi nhóm mình lưu thật khmai so, bà nằm khi nhóm mình đăng thật khmai so, nó mò bị bộ phục na, mò tiện tôn cả lấy na, khi nhóm mình đăng thật ngọt. And do you remember what it was? Lục chăm đá. Away the look ban loon of long cham chets up boon, chets up bram, umpy, chalnak my song, look loo tamak die. Kyum grunt a loo tam yen chalnak my saw. One man dung mulatan kay, night and now, rupe young kay, young Mike Kyum and dung day. Very well. Let's now move to. Mình thấy tới lúc xa xây Ấy là nước châm chôl ông bị cả bác bỏ lực tí bí nụ phùm rồi bỏ lộp. Cả bác bỏ lực ní cứ nó có nông chân nằm một bọn phùm buồn rồi chất sập rằm. Nó có nông cầm nót hết sẽ đạp chậm lại rồi bỏ lộp. Lộp thà cả bác bỏ có nông chân nằm một bọn phùm buồn rồi chất sập rằm. Ta trầm trâu đại tế để thà cả bác bỏ có nông chân nằm một bọn phùm buồn rồi chất sập rằm. Nó cứ cắt lạc nó có nông khai tốc la mùi bọn phùm buồn rồi chất sập rằm. ในภูมิเตรียขยมบรรดาธาเมียนบาบาในชนามวิปนประมุนรอยจัดสปรามเตขยมบานปรับธาเมียนกาบาบาในชนามวิปนประมุนรอยจัดสบใบในภูมิเตรียติปรามSo in Tree Village in October 7th. The Tribunal in Tree Village in October 7th. The Tribunal in Tree Village in No rebellion in Tree Village, but a crime.ចឹងលោកកំពុងតែនិយាយថាមានការបះបោក្នុងភូមិត្រាទេប៉ុន្តែមានការចាប់ខ្លួនអញ្ចឹងឬមានការបង្ក្រាបអញ្ចឹងឬបាទប៉ិតមែន let me read to you ខ្ញុំសូមអានសំរងមួយដែលចេញពីសភៅរបស់លោក Ben Kennan ជាទស្សនវិទូជនជាតិអូស្ត្រាលីMr. President, that is. Look, the end, I guess. Let me see, E3. By. One five. Le Moy Pram Pram Boon.And Keenan in.ហើយនៅក្នុងសិពៅរបស់គាត់ EN គឺ EN អង់គ្លេស00678636 ខ្មែរ00673770សំដោះស្រង At least let me finish my question សូមអនុញ្ញាតឲ្យខ្ញុំបញ្ចប់សំណួររបស់ខ្ញុំសិនសំដោះស្រង់ជនជាតិសាក់សិជាជនជាតិបារាំងម្នាក់ឈ្មោះ François Ponceau គាត់និយាយថាសំដកស្រង់ Ponceau បាននិយាយថានៅក្នុងខែវិច្ឆិកា1975ចាមនៅក្នុងភូមិត្រាស្រុកក្រូចឆ្មាក៏បានងើបបះបោដែរហើយបន្ទាប់មកខ្មែរក្រហមបានកំទេចភូមិនោះហើយនឹងកំទេចអ្នកដែលមេដឹកនាំណាគេបោះខ្មោចចូលទៅក្នុងទន្លេគឺថាសាក់សក់ខ្មោចនឹងអណ្ដែតនៅតាមបណ្ដោយទន្លេមេគង្គលោកសាក់សីតើលោកធ្លាប់ឮពីព្រឹត្តិការណ៍នេះទេ
I could make a mistake with French and ប្រហែលជាខ្ញុំមានកំហុសអ៊ីអិនជាភាសាខ្មែរអង់គ្លេសនិងខ្មែរបានដែរបារាំងហ្នឹងគឺត្រឹមត្រូវហើយខ្ញុំសួរឲ្យច្បាស់ច្បាស់លាស់តើតើសិភៅហ្នឹងជាសិភៅមួយដែលបានកែប្រែថ្មីពិនិត្យកែប្រែថ្មីឡើងវិញឬក៏សិភៅចាស់លោកសាក់សីដែលជាជនជាតិបារាំងនេះ បានរៀបរាប់អំពីការបង្ក្រាបយ៉ាងចាស់ដៃទៅលើការបះបោរគេបានគេថាមានការកាត់ក្បាលមនុស្សហើយគេទម្លាក់ខ្មោចនឹងទៅក្នុងដងទន្លេមេគង្គនៅក្នុងខែវិច្ឆិកាឆ្នាំ 75តើលោកធ្លាប់ឮពីរឿងនេះទេខ្ញុំអត់ធ្លាប់ឮទេ Have you heard of just lok thlop lu ka bong krab nou phum chit chit phum lok dae te doch che nou koh phol ning nou swai khlang hai ba san che thlop lu tha mien avai kaet laeng nou phum tang pi ni khnyom thlop lu bong krab nou phum ka bah bao nou phum koh phol hai ning swai khlang ឬថាបាញ់សម្លាប់យ៉ាងរង្គាលនៅកន្លែងនោះហើយក្រោយពីកន្លែងនោះមកក្រោយពីបង្ក្រាបកន្លែងនោះមកភូមិត្រាដែលភូមិមិនបះបោគេមកបង្ក្រាបភូមិនេះទៀតLet me read to you an excerpt ខ្ញុំសូមអានសម្រងចេញពីអ្នកនិពន្ធដដែលទំព័រដដែលគឺម៉ាន់សេនយើងលឺសូពីវិហារមកយើងលឺសូមានការវេស្គរដើម្បីឲ្យអ្នកភូមិងើបមកបះបោនៅល្ងាចនៅល្ងាចនោះគឺថាមិនមានប្រតិកម្មអ្វីពីខ្មែរក្រហមទេនឹងក៏និយាយអំពីខែតុលាឆ្នាំ75នៅម៉ោង8ព្រឹកស្អែកឡើងកងតោបខ្មែរក្រហមប្រដាប់ដោយអាវុធចេញមកពីទិសខាងលិចគឺថាគេបានអាវេយមកលើបាញ់មកលើអ្នកបះបោខ្ញុំមានដាវត្រៀមខ្លួនដូចជាស្រេចហើយដើម្បីតដៃវិញពីកន្លែងដែលខ្ញុំឈរទៅណាខ្ញុំមើលឃើញខ្មែរក្រហមមកពីថ្នាក់ស្រុកហើយនឹងកងតោបខ្មែរក្រហមមកពីក្រូចឆ្មាគេមិនអាចចូលមកក្នុងភូមិបានទេនៅម៉ោង9ខ្ញុំឃើញកម្លាំងរាប់រយអ្នកមកបន្ថែមទៀតមានស្លៀកពាក់ឯកសណ្ឋានខុសពីកងតបស្រុកពួកគេមានស្ពាយសកដោនិងមានអាវុធគ្រប់ប្រភេទគេបាញ់អាវុធធុនធ្ងន់ក៏ដូចជាអាវុធស្រាលសម្ដៅមកលើអ្នកភូមិហើយគេក៏បាញ់បន្តទម្លាក់មកច្រាំងទន្លេហើយក្រោយមកគាត់និយាយថាកងតោបខ្មែរក្រហម6នាក់ត្រូវបានចាក់សម្លាប់ when I just read that excerpt to you នៅពេលដែលខ្ញុំអានសម្រងនេះទៅតើលោកធ្លាប់ឮអំពីការបង្ក្រាបការបះបោនៅស្វាយឃ្លាំងនិងកោះផលនេះដែរទេបាទខ្ញុំគ្រាន់តែបានលើការបះបោបង្ក្រាបនៅស្វាយឃ្លាំងនោះលើថាក្រុមបះបោនោះបាញ់ស្លាប់មេបញ្ជាការយោធាស្រុកក្រូចឆ្មាម្នាក់តែប៉ុណ្ណោះ
But do you remember hearing? Ta lok ban lư ka bành plong kam pleung thum de. Hai nung ka pra pra tuk ban chen pi tuk mo. Ni chi robiep ta ke anuwat no knok ka bongkrab no knong phum nu lok lư de. Ban khơi con tọp mọc pi sọc rồi chma rồi có con tọp mọc pi cần lại xem xem tiết liệu về ai sẵn sàng khóc khóc nè đại tế cả mọc bọc gặp nơi phùm triếc nhầm ban khơi bắn lưu kênh dây thả tọp đồng bòn miền ai sẵn sàng vô thịa khiêu hay nâng tọp sọc rồi chma khla. And how do you remember? Just a look jam away. Glad I be away that gave up look near Taki Prap look. I ban lum at young lim like that. You put the hen down low. You put on top the loop. The hen down low. Mouth the bong break land by chap. Net the mean smooth that get right chap no. Chạm mà xa từ hơi còi móc kia đa hai bờ chỉ chốn cho đây tầng ó từ cả bờ chốn tam phum đam bay còn to tem đòn but I'm especially interested what you can nhóm miền chấm nạp ở rom trong đằng ở vậy để lục bàn lư bàn khơi thể hiện màu pì thân hạ sọc thạm đồng bón này ta lục trăm ở vậy khá tiết bẹp bọn tôi nâng con tọp tiếng lưu. Nhưng mình khởi như ấy tí tế khởi như ta bằng nóng, khởi như ta con tọp đầm bốn nóng chập. Nhạc đà miền chung mùa nóng, bà hà chì hà học sập nhạc. Chập chóng tăng sai từ. Ai cỏi máu, đà hai bà chì trốn cho đây tăng ọ. Chúng một đông mà phụ mà cái lãnh, mà phụ mà cái lãnh tới, rồi tới miền vô thiệt khác đã được tiệt tạm cỏi. And do you know how... Ta lúc đằng thà nẹ phú mẹ ai nhị đại bị khné thả con tọp ná một bị sọc rồi chma hai lần con tọp ná một bị thân hạ đồng bòn thế bị chơi chun hai nhị đại bị khné chăng bàn thế mình ai nhị bàn thế ruột bị chơi chun oscar to là sao Let me read to you a small. Khyom somhan somrong khlai muay chenh pi chamlai robos sak sai mneak. Dael sak sai rup ni. Chmu o sau samet TCW 9 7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 
This witness. Sa say rup ni chi yut chun
តើលោកធ្លាប់ឮដែរឬទេថាគឺនាយករដ្ឋមន្ត្រីបច្ចុប្បន្ននៃប្រទេសនេះជាលោកហ៊ុនសែននោះក៏គាត់ជាមានបញ្ជាការរបស់វរៈសេនាទូចហាសិបប្រាំហើយក៏បានចូលរួមក្នុងការបង្ក្រាបការបះបោជនជាតិចាមនៅស្វាយក្លៀងនោះខ្ញុំមិនដែរឮទេព្រោះខ្ញុំអត់ថាខ្ញុំប្រាប់ហើយថាគឺរឿងដល់វរៈខ្ញុំអត់ស្គាល់ទេខ្ញុំឮថារឿងយោធាតំបន់តែមួយមុខ ការបះបោក្នុងឆ្នាំ1975តើលោកធ្លាប់ឮដែរឬទេថាប្រជាជនចាមមានប្រមាណអ្នកដែលជាជនរងគ្រោះហើយតើការស្លាប់និងរបួសជនជាតិចាមពីខែវិជិកាតុលាឆ្នាំ1975នឹងលោកដឹងមានចំនួនប្រហែលប្រមាណការបង្ក្រាបនោះ អត់មានការបាញ់បោះទេអត់មានរបួសទេគឺមានតែការចាប់យកទៅតែម្ដងប្រហែលពី50ទៅ60នាក់បាទម៉ាត់លីជាមនុស្សដែលយើង និងឆ្នាំ1977ហើយបានផ្ដល់បទសម្ភាសន៍មួយ EB លើ7 8 6អង់គ្លេស AON 00 44 1 5 7 7បារាំង AON 00 6 6 7 8 4 ខ្មែរ AON 00 PP 9 1 2 8តំណងជាបង្ហាញថាមនុស្សរាប់ពាន់អ្នកបានស្លាប់នៅក្នុងការបង្ក្រាបមួយនោះហើយគាត់ក៏បន្តនិយាយទៀតថា 20 ទៅ30%នៃប្រជាជននៅកោះផលបានរស់រៀនមានជីវិតតើលោកអាចឆ្លើយតបឬក៏បញ្យលដូចម្តេចទៅនឹងចម្លើយរបស់គាត់នេះសូមជឿនលោកសាប្រញ្ញាអន្តជាតិសាប្រញ្ញាខ្ញុំមិនប៉និតឃើញថាកំណត់ត្រានឹងគឺអាចនឹងធ្វើឲ្យមានការផលច្រឡំពីព្រោះមេធាវីបានអាន ពីអ្វីដែលការបង្ក្រាបនៅក្នុងកោះមួយផ្សេងទៀតហើយក៏សួរទៅសាក់សីនេះថាតើគាត់យល់ឃើញមិនដេចហ្នឹងប៉ុន្តែសាក់សីគាត់និយាយពីអ្វីដែលគាត់បានសង្កេតឃើញនៅក្នុងភូមិរបស់គាត់ប៉ុន្តែមេធាវីការពារក្តីបែរជាសួរគាត់ឲ្យផ្ដល់យោបល់ពីអ្វីកើតឡើងនៅក្នុងភូមិផ្សេងអញ្ចឹងគឺថាក៏បីតែសួរសាក់សីតែពីអ្វីដែលនៅភូមិត្រៀ ដែលគាត់រស់នៅទីនោះគាត់បានដឹងបានលឺអ្វីដែលនៅក្រៅភូមិត្រៀមិនក៏បីមេធាវីកូពេទោះបីជាគាត់មិនបានឃើញ
នៅភូមិផ្សេងក៏ដោយក៏ប៉ុន្តែភូមិនោះវានៅជិតស្វាយឃ្លាំងនៅជិតភូមិគាត់ហើយកោះផលនៅម្ខាងត្រើយម្ខាងនៃទន្លេគឺជាកោះនៅក្នុងទន្លេហើយជាទីតាំងដែលវានៅប្រហែលជាមួយគីឡូម៉ែត្រអីពីកន្លែងគាត់តែប៉ុណ្ណោះហើយខ្ញុំដឹងថាការបះបោជនជាតិចាមនៅឆ្នាំ 1970ខ្ញុំតេតតងទៅនឹងកោះផលអំពីអ្វីដែលម៉ាត់លីគាត់និយាយពីការបោះបោះបោះនៅកោះផលលោកសាក់សីលោកអាចនឹងផ្ដល់មតិតេតតងទៅនឹងអ្វីដែលម៉ាត់លីគាត់បាននិយាយដែរឬទេសហប្រិយញ្ញាលោកចៅក្រមបើសុំឲ្យសាក់សីនឹងសំដែងយោបល់បែបនេះដែលអំពីចម្លើយរបស់សាក់សីផ្សេងនោះនេះ ហើយក៏វាស្ថិតនៅក្រៅភូមិរបស់គាត់ទៀតគឺមិនច្បាស់លាស់ទេហើយមេធាវីការពារក្តីបញ្ជាក់ថាជាការបះបោមានការរៀបចំនោះគឺជាចម្លើយដែលបានបញ្ជាក់ដោយការនិយាយនោះគឺថាវាខុសពីភ័ស្តុតាងហើយគឺភ័ស្តុតាងនិយាយថាតាមការសង្កេតរបស់គាត់គឺមានការប៉ុនប៉ងការជំជឿចាមប៉ុន្តែ ហើយគេនិយាយថាអាចនឹងមានការបះបោជនជាតិចាមហើយក្រោយមានការចាប់ខ្លួនជនជាតិចាមហើយថាគេបំរុងនឹងផ្ដួលរដ្ឋាភិបាលអញ្ចឹងហើយមេធាវីទៅហួសវិសាលភាពដែលសាក់សីដែលដឹងពីអ្វីដែលកើតឡើងនៅក្នុងភូមិផ្សេងទៀតហើយយើងមិនច្បាស់ថាមេធាវីការពារក្តីសួរនៅកន្លែងណានោះទេមេធាវីក៏ពេលខ្ញុំសូមឆ្លើយតបលោកប្រធានអញ្ចឹងសហប្រិយអញ្ញា សហប្រិយញ្ញានេះគឺជាមនុស្សតំណាក់ដែលបដិសេធថាមិនមានការបះបោជាក់លាក់ដែលត្រូវបានបង្ក្រាបដោយកងវរៈសនាធម៍វរៈសនាតូចហើយគឺមិនមានការអ្វីសង្ស័យទេគឺមានការបះបោទ្រង់ទ្រីធំហើយមានការបង្ក្រាបហើយមានមនុស្សស្លាប់របួសនឹងច្រើនហើយអង្គហេតុនេះគឺស្ថិតនៅក្នុងភ័ស្តុតាងដែលផ្ដល់ឡើងដោយប្រធាននៃ នៃមនុស្សទី2នៃតំបន់21មួយគឺប្រធាននៅរដ្ឋសភាក៏អុកប៊ុនឈឿនហើយគាត់បញ្យលយ៉ាងច្បាស់អំពីទលំទលាយអំពីការបះបោនៅក្នុងឆ្នាំ1975ចក្រមហ្វែនបញ្ហាស្ថិតនៅក្នុងចំពោះមុខនេះគឺថាបាទហើយយើងយកលោក យកចម្លើយរបស់សាក់សីមួយមកតទល់មួយសាក់សីរូបនេះអំពីចំនួននៃជនរងគ្រោះហើយសំណួរដែលតកតងទៅថាអ្វីដែលសាក់សីអាចឆ្លើយបានគឺនិយាយតែពីភូមិរបស់គាត់បាទអញ្ចឹងគឺថាយើងសួរពីអ្វីកើតឡើងក្នុងភូមិគាត់ហើយយើងលោកដកស្រង់ពីសម្រងផ្សេងនៅភូមិផ្សេងមេធាវីក៏ពេលសំណួរហ្នឹងគឺវាមានភាពខុសគ្នាយ៉ាងច្បាស់ដើម្បីកំណត់ថា ភូមិទាំងពីរកោះផលស្វាយឃ្លាំងនឹងវាខុសគ្នាពីព្រោះជាភូមិនៅជិតគ្នាខ្ញុំចង់សួរគាត់ថាតើគាត់ដឹងអ្វីខ្លះអំពីជនរងគ្រោះនៅក្នុងការបះបោនឹងហើយនឹងតើគាត់អាចឆ្លើយដូចម្តេចបានចំពោះចម្លើយដែលម៉ាត់លីគាត់បានឆ្លើយក្នុងប្របត្តិសម្ភារនោះគឺខ្ញុំមិនចង់បានអ្វីលើសពីនឹងទេលោកស្រីចៅក្រម លោកសាសីផែលជាភ្លេចសំណួរម៉ាត់លីបាននិយាយថាមានជនរងគ្រោះជាច្រើននៅពេលដែលគេបង្ក្រាបជនជាតិចាមនៅក្នុងការបះបោឆ្នាំ1975តើលោកយល់ស្របជាមួយនឹងចម្លើយរបស់គាត់ឬក៏លោកមិនយល់ស្របទេ រឿងនៅស្វាយឃ្លាំងហើយនឹងកោះផល ខ្ញុំ មិនដឹងទេ ព្រោះអី ពី ភូមិត្រៀល ទៅ កោះផល មិនមែន 1 គីឡូ ដោយ លោក ថានោះទេ គឺ ជាង 10 គីឡូ ហើយ ពី ស្វាយឃ្លាំង ទៅ កោះផល ទៀត ប្រហែល ជា 5 6 គីឡូ ទៀត ហើយ ថា ខ្ញុំ ថ្មិច ដឹង ថ្មិច លើ សូរ កភ្លើង រឿង រ៉ាវ ទាំង អស់ ចំនួន នោះ គឺ មិន អាច តាក់ទង គ្នា បាន ដោយ ងាយ នោះទេ គឺ ពិបាក ណាស់ ធ្វើ ដំណើរ ទៅ មក ក៏ ពិបាក ពោ ដែល មាន ក៏ ពិបាក ហើយ លោក ឲ្យ ខ្ញុំ ដឹង នៅ កោះផល ស្វាយឃ្លាំង គឺ ខ្ញុំ អត់ ដឹង ទាំង អស់ មេធាវីក៏ពេលបាទមិនជាអ្វីទេលោកសាក់សីហើយខ្ញុំបានបញ្ជាក់រួចមកហើយភស្តុតាងទំនងជាបង្ហាញថា
នាយករដ្ឋមន្ត្រីបច្ចុប្បន្ននេះក៏បានចូលរួមនៅក្នុងការបង្ក្រាបការបះបោជនជាតិចាមនៅខេត្តតុលាឆ្នាំ 1977នៅកោះផលហើយនឹងស្វាយក្លាំងហើយមនុស្សទី3ហេងសំរិនជាប្រធានរដ្ឋសភាក៏ធ្លាប់ធ្វើជាប្រធានយោធានៅភូមិភាគបូព៌ាជនរងជនស៊ីវិលដែលទទួលខុសត្រូវចំពោះការបះបោនេះគឺនៅ ក្រូចឆ្មានឹងដែលថិតនៅក្នុងតំបន់26គឺជាសមាជិកព្រឹទ្ធសភាឈ្មោះអុកប៊ុនឈឿនមកពីប្រជាជនកម្ពុជាហើយខ្ញុំសូមដកស្រង់ពីបទសម្ភាសន៍របស់គាត់ដែលគាត់បានឆ្លើយឯកសារ E3 ឬ3 7 EN English 00 350 206 Bạn miên chia sẻ bản án y ở ấn xôn xôn buôn buôn mùi buôn mùi phạm buôn đỏ hơi khám ai y ở ấn xôn xôn bay phạm bí buôn phạm bí khi nhóm nâng đỏ xong bì bày chùm nói bì bọt xâm phía bọt lục ốc bồn chướn ở lục xa đạp hơi con này dưới đôi to thần này មានចលនាពីរប្រឆាំងនឹងពួកគេចលនាទី1គឺចាមមូស្លីមនៅតាមបណ្ដោយទន្លេមេគង្គនៅត្បូងឃុំនឹងតំបន់ 21 តំបន់ 22 ចលនាមានចេតនាបង្កើតរដ្ឋនៅក្នុងរដ្ឋពីព្រោះចាមមូស្លីមមានបំណងចង់កាត់កាប់កាន់កាប់ដីខ្មែរនៅ ត្រូវខាងកើតនៃប្រទេសកម្ពុជាទៅដែលភ្ជាប់ទៅអណ្ណាមជារដ្ឋអណ្ណាមផ្នែកទី2នៃតំបន់ 26 ដែលស្ថិតនៅភូមិលោកនៅក្នុងនោះដែរនិយាយថាចាមមូស្លីមបង្កើតចលនាដើម្បីបង្កើតរដ្ឋនៅក្នុងរដ្ឋ តើលោកធ្លាប់ឮសេចក្តីថ្លែងការណ៍ឬក៏ពាក្យបែបនេះទេលោកសាក់សី Bạn khi nhóm ở đây lưu tế He says they Còn dây tha nè tương ổn nốt trực bàn kì bầm plan khẩm tích hơi còn như dây ông bì cho là nà tì bì nư thạc bàl sò chìa bạt khám ai sò នៅក្បាលសគឺធ្វើប្រតិបត្តិការទូតទាំងប្រទេសនៅក្នុងឆ្នាំ563 74ដែលមានជនជាតិចាមនិងខ្មែររួមគ្នាយើងមិនអាចរកឃើញមេដឹកនាំហើយមិនដឹងថាអ្នកណាជាមេទេប៉ុន្តែយើងអ្នកនេះជាអនុសេនីយ៍ឯងជាវរៈសេនីយ៍ប៉ុន្តែយើងមិនដឹងថាអ្នកនឹងមកពីណាទេហើយបន្ទាប់មកគេនិយាយ ចលនាក្បាលសនោះគឺថាត្រូវបានដួលលំហើយសមាជិកនឹងត្រូវបានគេចាប់តើលោកអាចឆ្លើយបញ្ជាក់ថាតើចលនាខ្មែរសឬក៏ក្បាលសនឹងលោកធ្លាប់ឮអ្វីស្រដៀងនឹងទេឬក៏លោកអាចបញ្ជាក់ជូនតុលាការដូចម្តេចបានពីចម្លើយរបស់គាត់នេះរឿងនឹងខ្ញុំមិនដែលឮទេរឿងចលនាខ្មែរសគាត់តែឮថាចលនាខ្មែរសបានឮតែប៉ុណ្ណឹង លោកលោកស្រីចៅក្រុមការអាននៅចម្លើយដែលលោកមេធាវីគាត់បានអាននេះនិយាយអំពីចលនានេះដើម្បីបង្កើតរដ្ឋចាមអ្នកដែលផ្ដល់បទសម្ភាសនៅក្នុងកិច្ចសម្ភាសនោះនិយាយអំពីចលនានោះហើយផ្ដល់ជាប្រភពដែលជាព័ត៌មាននៅទំព័រនោះគឺមេធាវីមិនបានចំណុចនោះទេនេះតកតងទៅនឹងចម្លើយសាររបៀបរបស់ពួកគេ ដូច្នេះដោយជាក់ស្ដែងអ្វីដែលមេធាវីបានអាននោះគឺខ្លឹមសារយកមកពីសេចក្តីសារភាពដែលខ្មែរក្រហមគេបានចាប់ខ្លួន
មេធាវីកូពេនេះជាអតិលហេកដល់ល្អដើម្បីឲ្យបុគ្គលរូបនោះមកធ្វើជាសាក្សីលោកប្រធានលោកអង្គជំនុំជម្រះស្លាតដំបងគឺថ្ងៃទី18ខែធ្នូយើងបានដាក់សំណើឲ្យសូមឲ្យពួកគាត់មកធ្វើសាក្សីគឺអឺអាយដមអុកប៊ុនឈឿនឲ្យមកធ្វើសាក្សីក៏ប៉ុន្តែសំណើរបស់យើងមិនបានជោគជ័យទេអញ្ចឹងបើយើងចង់ដឹងថាគាត់ មកពីការធ្វើទរណកម្មមិនឲ្យប្រើប្រាស់ទេវាជាព័ត៌មានមិនពិតហើយអង្គជំនះបានសម្រេចរួចហើយលោកតទៅមុខទៀតបើសិនបើលោកអស់សំណួរអង្គុយចុះអង្គជំនះនឹងផ្ដល់វិធានការឲ្យមេធាវីផ្សេងទៀតដែលនឹងបន្តសំណួរនេះដល់កុំឲ្យខាតពេល មេធាវីកូពេខ្ញុំយល់ហើយនេះជាបញ្ហាស្រួចស្រាវចំពោះអង្គជំនុំជម្រះចំពោះភាគីផ្សេងទៀតលោកប្រធានខ្ញុំសូមអនុញ្ញាតបន្តទៅលោកម៉ាត់លីម្ដងទៀតលោកសាស្ត្រីលោកមិនស្គាល់លោកម៉ាត់លីនោះទេប៉ុន្តែគាត់បាននិយាយអំពីការប្រតិបត្តិសាសនា ខ្ញុំនឹងអានជូនលោកស្ដាប់អំពីចម្លើយរបស់គាត់នៅក្នុងឯកសារ E3 7 7 6ម៉ាត់លីជាចាមដែលមានឋានៈខ្ពស់នៅក្នុងរបបនោះដែរគាត់នៅក្នុងភូមិភាគបុព្វាហើយគាត់ក្លាយទៅជាសមាជិកសភានៅឆ្នាំ1976ហើយគាត់បាននិយាយថា នៅក្នុងរបបប៉ុលពតនៅក្នុងឆ្នាំ1975 ពិធីបុណ្យសាសនាមិនត្រូវបានហាមឃាត់ទេប៉ុន្តែនៅថ្ងៃ30កញ្ញាត្រូវបានគេលើកការហាមឃាត់ចេញហើយគេសួរអំពីការហាមឃាត់អំពីសាសនានេះគេសួរគាត់ហើយគាត់ឆ្លើយថាគេមិនមានការហាមនោះទេរហូតដល់តែថ្ងៃទី 30 ខែកញ្ញាឆ្នាំ1976តើវាអញ្ចឹងត្រឹមត្រូវដែរឬទេតាមអ្វីដែលលោកចងចាំនោះការនងការហាមឃាត់ខាងសាសនាហាមផ្ដាច់នងពីថ្ងៃរំដោះថ្ងៃវាយបែកភ្នំពេញពួកខ្មែរក្រហមវាយបែកភ្នំពេញហើយនឹងចាប់រឹតបន្តឹងតែម្ដងបិទតឹងពហិបិទទាំងអស់រឿងសាសនា មេធាវីកូពេអញ្ចឹងលោកនិយាយថាម៉ាត់លីមិននិយាយត្រឹមត្រូវទេអ្វីដែលគាត់និយាយថាគេមិនបានហាមគាត់គាត់និយាយថាគេហាមនឹងដល់ថ្ងៃ30កញ្ញាឆ្នាំ1976ទេបានគេហាមអញ្ចឹងលោកនិយាយថាម៉ាត់លីនិយាយនឹងខុសឬយ៉ាងម៉េច រឿងនឹងខ្ញុំមិនដឹងទេ
ສຳນວນຈົ່ງក្រោយមួយອັນປີມີລູກມັດລີໃຫ້ຂ້ອຍດັ່ງຖ້າມັນດັ່ງຖ້າຈະບາດທານະນາມະນຸດໂນຊິນະນາເດແຕ່ອາດເຕົ້າໄດ້ຫຼືເດດັ່ງຖ້າກອດໃນក្នុងក្នុងຊ្នាំ 2000ប៉ុន្តែជាស្ថិតនៅក្នុងសមាជិកនៅឧត្តមក្រុមប្រឹក្សារីកបលាំងផងដែរតើលោកបានដឹងពីរឿងនេះទេអំពីលោកម៉ាត់លីនោះខ្ញុំមិនបានដឹងទេរឿងនោះThen my last Samnua Chong Kroy Rubok Nyom Tet Tong Tung Kamapibal Pum Pit Bopi Ta Luk Cham Darate Ta made a nom Pum Pit Bopi no Nakong Chanam upon Pombun Roy Chets of Pram Net Natchie made a nom Pum Pit Bopi Kapuching Ki Chipatin Pum Pit the Luk Cham de.ແມ່ດឹកនាំខាងលើខាងផ្លូវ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 ខ
I understand. បេតវិកពេបាទខ្ញុំយល់ខ្ញុំដឹងថាលោកមិនមែនជាកម្មាភិបាលបកកុម្មុយនីសកម្ពុជាទេប៉ុន្តែយ៉ាងហោចណាស់ក៏លោកមានតំណែងនៅឋានៈឃុំឋានៈភូមិនោះដែរហើយខ្ញុំនឹងអានសភើបិនខេនិនដែលនិយាយអំពីលោកសោភឹមហើយខ្ញុំនឹងដកស្រង់លោកប្រធានលោកខេនិនបានយូង បុគ្គលម្នាក់ដែលមានឈ្មោះថាហែមសាមិនបាទហែមសាមិនបាទគាត់ជាសមាជិកជាប្រធានគណៈកម្មការបដិវត្តន៍មួយរវាងឆ្នាំ1975 76ហែមសាមិននឹងនិយាយថាតាមលោកប៊ិនខេនិនក៏ដកស្រង់សម្ដីគាត់ គាត់កុំមុនីហាណូយជាអតីតអ្នកទោសនៅក្នុងភូមិភាហើយគាត់បានបន្ទោសសោពឹមដែលជាលេខាភូមិភាអំពីការបង្ក្រាបជនជាតិចាមហើយគាត់ជាអ្នកចុះហត្ថលេខាចេញបញ្ជាក្នុងការបង្ក្រាបសម្រាប់ជនជាតិចាមនៅភូមិត្រៀឆ្នាំ1974ខូខៅដល់ខូខៅហើយហែមសាមិននឹងក៏បាននិយាយថាសោពឹម ជាចុះហត្ថលេខាលើកបទបញ្ជាឲ្យសម្រាប់ចាមនៅក្នុងភូមិរបស់លោកហើយគាត់នឹងគឺជាមេរបស់ហេងសំរិទ្ធលោកហេងសំរិទ្ធនិងលោកហ៊ុនសែនតើលោកដឹងពីរឿងនឹងដែរឬទេលោកសាក់សីរឿងនឹងខ្ញុំអត់ដឹងតលសោះហើយព្រោះអីកាលនោះមិនមែនដូចសម័យបច្ចុប្បន្នមានព័ត៌មានអីហើយដឹងអ្នកដឹកនាំឈ្មោះអីដូចឥឡូវទេ គឺគេលាក់ការជាទីបំផុតហើយជំនន់ខ្មែរក្រហមនោះមានពីណាដឹងមេដឹកនាំឈ្មោះអីឈ្មោះស្រុកក៏មិនស្គាល់ដែរក៏មិនស្គាល់ថាប្រធានស្រុកនឹងឈ្មោះអីដែរខ្ញុំធ្វើការនៅឃុំនឹងស្គាល់ដល់មេឃុំនឹងអត់ស្គាល់ដល់ស្រុកអីទេអត់ដែលឃើញទេអត់ដែលទៅទៀតអត់ដែលទៅកន្លែងស្រុកទៀត My last មេធាវីកូពេ សំណួរចុងក្រោយរបស់ខ្ញុំគឺព្រឹកមិញនេះលោកបាននិយាយអំពី
គឺរណ្ដៅដែលលោកបានឃើញបន្ទាប់ពីឆ្នាំ 1779 លោកមិនបាននិយាយពឹសដាអំពីពីស្ថានភាពពឹសដាតកតងទៅនឹងរណ្ដៅសាកសពរណ្ដៅទាំងនោះទេតើអាចទៅរួចដែរឬទេពីអ្វីដែលលោកបានដឹងដែលបានលោកឆ្លងកាត់នោះគឺឆ្អឹងហើយនឹងសាកសពដែលលោកបានឃើញ គឺជាជនរងគ្រោះនៃការបង្ក្រាបការបះបោរជនជាតិចាមនៅឆ្នាំ 1675គឺហើយជាចលនាបះបោរដែលត្រូវបានបង្ក្រាបដោយសមាជិករដ្ឋាភិបាលបច្ចុប្បន្ននេះកន្លែងរណ្ដៅនោះដំបងជាដីភូមិរបស់ប្រជាជននៅក្បែរនោះអត់ដែលមានរណ្ដៅឬមានភ្នោអីកន្លែងនេះម្ដងសោះ Thank you very much. មេធាវីកូពេអរគុណច្រើនលោកសាក់សីបាទបាទទីបន្ទាប់នេះអំពីផ្ដល់វេទិកាជូនទៅក្រុមថាការពារក្តីលោកខៀវសំផនដើម្បីមានឱកាសតាំងសំណួរដល់ជាបុស្សសាក់សីរូបនេះ សូមអរគុណលោកប្រធាន ជម្រាបសួរលោកសាក់សីខ្ញុំឈ្មោះអង្គតាគីសេខ្ញុំជាសហមេតវីអន្តរជាតិការពារក្តីលោកខៀវសំផនខ្ញុំនឹងសួរសំណួរបន្ថែមមួយចំនួនទៅកាន់លោកក្នុងឋានៈខ្ញុំជាមេតវីលោកបាននិយាយអំពីការហាមប្រាមមិនអោយប្រតិបត្តិសាសនាចាមចាប់ពីឆ្នាំ 1975មក បើខ្ញុំស្ដាប់មិនច្រឡំទេគឺមុនឆ្នាំ 75គឺនៅពេលដែលមានរណសិរ្សនិងខ្មែរក្រហមហ្នឹងគឺមុនឆ្នាំ 75គឺលោកនៅមានសិទ្ធិប្រតិបត្តិសាសនានៅឡើយទេតែអញ្ចឹងមែនទេបាទពិតមែនអញ្ចឹងហើយ នៅពេលដែលលោកឆ្លើយទៅនឹងសំណួររបស់សហមេតវីនាំមកតំណាងឲ្យដើមនឹងរដ្ឋប្រវេណីលោកថាគេហាមមិនឲ្យប្រតិបត្តិសាសនាហ្នឹងមិនត្រឹមតែចំពោះសាសនាចាមទេគឺសាសនាទាំងអស់ដែលគេចាត់ទុកថាជាបតិកិរិយាគឺគេហាមមិនឲ្យប្រតិបត្តិទេទាំងអស់តែម្ដងគ្រប់សាសនាតែអញ្ចឹងមែនទេបាទពិតមែន Est-ce que លោក អាច ជម្រាប ជូន បាន ទេ ថា នៅ ពេល ដែល ខ្មែរ ក្រហម តែង តាំង លោក នៅ ក្នុង កង យុវជន នោះ តើ គ្រួសារ របស់ លោក មាន ឋានៈ ឬ ក៏ មាន វណ្ណៈភាព យ៉ាង ម៉េច ដែរ ជា គ្រួសារ ក្រីក្រ ជា គ្រួសារ ធូរធារ ឬ អ្នក មាន បាទខ្ញុំជាគ្រួសារក្រីក្រតើលោកដឹងទេដោយសារតែលោកស្ថិតនៅក្នុងគ្រួសារក្រីក្របែបនេះហើយបានជាគេតែងតាំងលោកនោះមែនទេ បាទ មែនហើយ អញ្ចឹងគេមានប្រាប់ដោយលោកដោយផ្ទាល់ទេថាលោកដោយលោកជាគ្រួសារក្រីក្រអញ្ចឹងឥឡូវខ្ញុំសួរអញ្ចឹងតើពីអញ្ចឹងវិញសិនមុនដំបូងគឺចង់ដឹងថាអ្នកណាជាអ្នកតែងតាំងលោកដំបូងមេភូមិនោះហៅខ្ញុំឲ្យធ្វើតែម្ដង
Mẹ phùm nó gọt chmui đấy. Mẹ phùm nó gọt chmui. Sa mặt nô. Cô chỉ chân chết chám rồi cô khám ái? Bạt chân chết chám. Sa mặt nô này hơi chỉ nẹ bạp lục thà đào xa tê lục chỉ nẹ cây cơ hình chân ngâm ăn kì tay tăng lục nông gọt bạp lục chân thế mê bê nô. Lúc bạn trả lời thân nơi phùm trìa miền phùm chạm bay hay nâng phùm khám ai bì. Được chân hết khi nhóm chọn đăng thân nơi môn chân năm mà bọn bọn rồi chất sập. Ta phùm đang ổn miền tâm nạ tâm nông nâng khả nha thế. Bạn nhóm xôm cái tâm rứ. Nhóm mặt đại trái thập phùm chám bày tế. Nhóm thả phùm chám pram phùm. Phùm khám ái bày phùm. Phùm tăng ổn nó miên tùm nẹ tùm nông cho mùi khí nha ở đây tế. Mà xùm ổn cun để bàn cài đầm rơi khá nhóm. Khi nhóm xùm ổn phải tù. Để khá nhóm xùa khó. Cầm tác áo bây tế khá nhóm chọn. Sự có thông nó cứ tùm nạ tùm nông rồi viên phùm chàm nâng khám ai này tê. Chẳng mình này thà phùm tàng bẩm bấy nâng cứ tàng chàm nâng khám ai nâng mình tùm nạ tùm nông nâng khá nê tờ mơ cũng chẳng mình thế. Mặt ở đây tê mình tùm nạ tùm nông khá nê lò. Mình cả xa mơ kì xây tờ vinh tờ mọc bàn lò ở đây tê. ឯទីលិកសាច់នៅក្នុងប្រពៃណីចាមគឺគេចូលចិត្តឲ្យចាមនឹងរៀបការជាមួយនឹងចាមគ្នាឯងបើខ្ញុំនិយាយចឹងត្រឹមត្រូវទេបាទត្រឹមត្រូវ Cho trầm trời tới person bờ khi nhom này dây tha bờ rạch chám ai à, riệp ca chỉ môi bờ pun đại mình bèn chỉ chuẩn chiết chám cứ ai à, chỉ chuẩn chiết chỉ vi cơ bản cắt tơ lịch cơ bản khi nhom dây chẳng trầm trời thế bạn trầm trời Mun chanam upon Ramon Roy Chut Supram Chun Chit Cham Nung Chun Chit Kamai Ku Tamin Ripka Chimui Kneji Ho Hai Chitomada Tamente. I'm talking of the Laman Tonsom Tang from Nomadong Tit. Mà mình ấy thế khi nhầm bà chị ai xua cho mình vô hành tích ở đây khi nhầm chẳng xua lục thật chứ môn cho năm mà bọn bà môn rồi chất sập rắm nữa ta chôn chết chàm nâng chôn chết khám ái nâng riệp ca chỉ mùi khi chỉ thò mà đá rồi có bên nóng cứ môn chất sập rắm nâng chàm riệp ca tại chỉ mùi chàm khi này anh thế
rương rịp ca nung mình đã miên rịp ca cho mỗi khỉa tế bởi thà miên thật lành khỉa ấy miên hay dục mà rịp ca kroi hay ca nghe nó miên bình tĩnh tôi cho trở lên tế. J'en reviens. Elle année khnyom chol te nijei chap pi chnam 75 lok ban nijei ampi chmuh ho che me srok lok skwal chmuh phseing pi phseing tiet te roba ho nang lok dang tha ho nang mien chmuh ai phseing tiet te bat khnyom som mdaong tiet tha ho chumnon ho men men 1975 te គឺ ឆ្នាំ 1978 ហើយ ខ្ញុំ មិន ដាល់ ស្គាល់ តា ហោ ហ្នឹង មាន ឈ្មោះ ផ្សេង ទៀត ទេ លោក ឃើញ ហោ ដែល ជា មេ ស្រុក ហ្នឹង ញឹក ញាប់ ប៉ុណ្ណា ដែរ ខ្ញុំ ធ្លាប់ ឃើញ គាត់ តែ 2 ដង គាត់ មក ត្បូង ម្ដង ហើយ បាន ប្រហែល ជា 2-3 ខែ គាត់ ប្រជុំ ហើយ មេ ឃុំ នោះ ហៅ ខ្ញុំ ទៅ ជាមួយ ធ្លាប់ ជួប តែ 2 ដង ហ្នឹង bên chùa pi đong nắng lục khởi quạt chi mà tố rồi còn lục mình đăng thà quạt chi ấy thì tập bóng khởi quạt đà nơi một bề hè chân chết chạm nắng mà đong tập bóng kề bằng ó hay còi máu khởi quạt chồi cả lạnh bị chung tại mà đong លោក អាច ជម្រាប បាន ទេ ថា ហៅ គាត់ មក ប្រជុំ ក្នុង ថ្ងៃ នោះ ហ្នឹង ប្រជុំ ដើម្បី អី ដែរ ហៅ មក ប្រជុំ កាល នោះ លើក ផែន ការ តា ពី ការ បង្កើត អង្គការ ផល មក មុខ អត់ មាន រឿង អី ទេ chúng ca bị chung đại miền vật miền hầu nắng cứ lục châu roman tại mặt đông nắng cốt miền thế bạt miền tại mặt đông cốt lúc ban nãy giờ ca bị phe xa khnề chỉ mui nâng bát thiên sơn sóc hay bên nâng cái xuồng lục tham miên vật miên chôn chiết chạm nơi khnông phùm đại tế lục ai chấm riệp mà đong thiệt bàn thế ta ca chạy chạy khnề rồi cầu bị phe xa khnề nâng nơi bề na đá nơi chnam mi pon pram bôn roi chết sập pram pel nâng khnhom mình chạy chạy chấm mui cọt tế cọt xuồng khnhom thập tiệt nâng cái tay na o khnhom thà tiệt chôn chiết chạm cái chỉ liệt tăng bị chnam bị bọt trong chnam bị bòn bồn rồi chết sập ram mọc tới khang phum phe cả đàn ở hai hay quạt co bận thay một anh tha chạm ở từng đi anh na quạt tới kề yột kề cụm tích to là ở bên nông lộc đăng dạng mạch bán thà quạt nông chi bát thiên sơn sập quạt máu quạt ao thì xin niệm khi nhầm mớ quạt sầm chụp mê khum quạt sùa thà mê khum tại na khi tạo nơi tế quạt ao thì xin niệm ta quạt nơi kháng sơn sóc đầm bón quạt mà sầm thừa ca cho môi mê khum
លោកអាចបញ្ជាក់ម្ដងទៀតបានទេនៅឆ្នាំ1977ហ្នឹងអ្នកណាជាមេឃុំបាទកាលនោះឈានឈ្មោះឈានជាមេឃុំ លោក ថា ប្រធាន សន្តិសុខ នោះ មាន មនុស្ស ម្នាក់ មក អម ជាមួយ លោក ដឹង ថា ម្នាក់ ទៀត ដែល អម ជាមួយ ប្រធាន សន្តិសុខ នោះ មាន មុខ នីតិ អី ទេ ខ្ញុំ អត់ ដឹង ផង ខ្ញុំ មាន សំណួរ មួយ ប្រហែល ជា លោក គិត ថា ឆោត ល្ងង បន្តិច ក៏ ប៉ុន្តែ ខ្ញុំ មិន យល់ ច្បាស់ អំពី អ្នក ដែល ជា ជន ជាតិ ចាម ចំពោះ ខ្ញុំ ខ្ញុំ មើល ទៅ បើ មើល មុខ លោក ទៅ ខ្ញុំ គិត ថា ប្រហែល ជា អាហ្វ្រិក ខាង ជើង ឬ ក៏ អី ទៅ វិញ នេះ ខ្ញុំ មើល ទៅ ដូច ជា មិន ដូច ជា ខ្មែរ ទេ អញ្ចឹង ខ្ញុំ សួរ ចង់ ដឹង ថា ពេល ដែល គេ មក សួរ ពី ជន ជាតិ ចាម អញ្ចឹង តើ គេ មាន សួរ ពី រូប រាង ខាង ក្រៅ អី យ៉ាង ម៉េច ទេ គេ មិន សួរ អ្វី ទាំង អស់ គេ សួរ គេ អត់ ដឹង តែ ខ្ញុំ ចាម ផង កាលនោះ ខ្ញុំ និយាយ ខ្មែរ ច្បាស់ យ៉ាង ឥឡូវ នេះ ព្រោះ កាលនោះ និយាយ តែ ខ្មែរ អត់ និយាយ ចាម សោះ អញ្ចឹង គេ ដឹង ថា ខ្ញុំ ខ្មែរ គេ សួរ នោះ គេ អត់ ដឹង ថា ខ្ញុំ ចាម ទេ ហើយ គេ មិន សួរ ពី អតីត កាល ឬ ខ្ញុំ ជា អ្វី ទៀត ទេ បាទ អរគុណ ហើយ ដល់ ពេល ត្រូវ សម្រាប់ ហើយ ហើយ មុន នឹង សម្រាប់ សូម សួរ លោក ខាង ក្រុម MV កាល ពី ក្រោយ លោក ឃឿន សំផន តើ មាន តើ មាន សំណួរ នៅ ច្រើន ទៀត តែ ត្រូវ ការ ពេល វេលា ប្រហែល ប៉ុន្មាន ទៀត ក្នុង ការ តាំង សំណួរ សាក្សី រូប នេះ ដើម្បី អង្គ ជម្រះ មាន ព័ត៌មាន សមស្រប សម្រាប់ ជម្រាប ជូន ទៅ ខាង កិច្ច ការ ដឹក អញ្ជូន បុគ្គលិក អបតក ត្រឡប់ ទៅ រាជធានី ភ្នំពេញ វិញ mes questions ខ្ញុំ មិន សូវ មាន ច្រើន ប៉ុន្មាន ទៀត ទេ លោក ប្រធាន ប្រហែល ជា 20 ទៅ 15 ទៅ 20 នាទី ហ្នឹង ច្រើន ពេក ហើយ លោក ប្រធាន Il manque frère comme Samon ហើយ លោក មេធាវី កុង សំអន គាត់ អត់ មាន សំណួរ អី ទៀត ទេ តែ ខ្ញុំ សួរ ហើយ គឺ ចប់ តែ ម្ដង លោក ប្រធាន បាទ អរគុណ នៅ ព័ត៌មាន ល្អ នេះ ឥឡូវ ដល់ ពេល សម្រាប់ ហើយ អមេ ប្រកាស សម្រាប់ ចាប់ ពី ពេល នេះ តទៅ ទៅ រហូត ដល់ ម៉ោង 3 សូម អញ្ជើញ ចូល វិញ ដើម្បី បន្ត កិច្ច ដំណើរ ការ សកម្មភាព ការ មន្ត្រី រដ្ឋបាលតុលាការ ត្រួតពិនិត្យ កន្លែង សម្រាប់ នៅ បន្ទប់ រងចាំ រយៈ សាក្សី ដល់ សាក្សី រូប នេះ នៅ ក្នុង ឡុង ពេល ឈប់ សម្រាក និង អស់ អញ្ជើញ គាត់ រួម ទាំង មេធាវី ប្រឹក្សា សាក្សី មក កាន់ កន្លែង ផ្ដល់ សេវាកម្ម នៅ ក្នុង បន្ទប់ សកម្មភាព នេះ នៅ វេលា ម៉ោង 3 សម្រាប់ចុះ